ថ្ងៃនេះខ្ញុំយកវីដេអូមួយដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងមកបង្ហាញព្រោះមានមនុស្សជាច្រើនមានដាំផ្លែឈើនៅផ្ទះឃើញវាស្រស់បៃតងមានស្លឹកច្រើនប៉ុន្តែឆ្នាំកន្លងផុតទៅវាមិនផ្ដល់ផ្លែសោះទេហើយរឿងនេះអាចធ្វើឲ្យនរណាក៏ត្រូវស្រួលចិត្តដែរព្រោះឃើញដាំឈើសុខសប្បាយល្អធំលូតលាស់តែវាមិនផ្ដល់ផ្លែសោះដូច្នេះនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកបច្ចេកទេសពីរយ៉ាងដើម្បីឲ្យដាំផ្លែឈើរបស់អ្នកចាប់ផ្ដើមផ្ដល់ផ្លែជាក់ស្ដែងហើយខ្ញុំសូមប្រាប់អ្នកថាបច្ចេកទេសទាំងនេះអ្នកមិនអាចឃើញនៅគ្រប់ទីកន្លែងទេបច្ចេកទេសទាំងនេះត្រូវបានបន្តបន្សំពីជំនាន់មួយទៅជំនាន់មួយដូច្នេះសូមតាមដានឲ្យល្អព្រោះករណីនេះអ្នកមិនចាំបាច់មានឧបករណ៍ឬអ្វីពិសេសណាមួយទេគ្រាន់តែទស្សនាវីដេអូឲ្យចប់ហើយយល់ពីរបៀបអនុវត្តវាឲ្យត្រឹមត្រូវឥឡូវនេះយើងចាប់ផ្ដើមមើលបច្ចេកទេសទាំងនោះបច្ចេកទេសទី1ប្រហែលជាងាយស្រួលបំផុតប៉ុន្តែវាក៏មានប្រសិទ្ធភាពខ្លាំងផងដែរហើយយើងកំពុងនិយាយអំពីការជ្រៀកសម្បកការជ្រៀកសម្បកគឺជាបច្ចេកទេសមួយដែលងាយស្រួលប៉ុន្តែមានអានុភាពខ្លាំងណាស់នៅទីនេះមិនមែនជាការកាត់ឬបំបែកដើមឈើឲ្យខូចធ្ងន់ទេវាគ្រាន់តែជាការបង្កើនការប៉ះពាល់តិចតួចដែលគ្រប់គ្រងបានប៉ុណ្ណោះប៉ុន្តែចាំបាច់ត្រូវសួរថាហេតុអ្វីបានជាវាធ្វើឲ្យមានប្រសិទ្ធភាពដូចនេះព្រោះនៅក្នុងដើមឈើមានចរន្តទឹកដើមដែលហូរទៅមកជានិច្ចមានទឹកដើមមួយចំនួនហូរឡើងខាងលើមានទឹកដើមមួយទៀតហូរចុះខាងក្រោមហើយវាជាអ្វីដែលដឹកនាំសារធាតុចិញ្ចឹមថាមពលនិងអ្វីទាំងអស់ដែលដើមឈើត្រូវការសម្រាប់ការលូតលាស់ដូច្នេះពេលអ្នកកាត់សម្បកតិចតួចអ្នកកំពុងផ្លាស់ប្ដូរចរន្តនោះបន្តិចបន្តួចអ្នកមិនបានរារាំងវាទេមិនបានបង្កការខូចខាតធ្ងន់ធ្ងរទេប៉ុន្តែគ្រាន់តែប៉ះពាល់តិចតួចដល់ដំណើរការដើម្បីឲ្យដើមឈើស្គាល់ថាមានអ្វីមួយបានផ្លាស់ប្ដូរហើយដើមឈើក៏បកស្រាយវាថាជាសញ្ញាឲ្យប្រុងប្រយ័ត្នហើយតើវាធ្វើអ្វីដោយស្វ័យប្រវត្តិវាបើកដំណើរការឆ្លើយតបធម្មជាតិហើយក្នុងចំណោមការឆ្លើយតបនោះមានអ្វីមួយសំខាន់ណាស់វាចាប់ផ្ដើមផ្ដល់អាទិភាពដល់ការបន្តពូជហើយវាមានន័យដូចម្ដេចមានផ្កាច្រើននិងផ្លែច្រើនឡើងព្រោះទីបំផុតគោលបំណងរបស់ដើមឈើមិនមែនត្រឹមតែធំឡើងទេតែគឺបន្តពូជផងដែរដូច្នេះពេលវាស្គាល់ឃើញការប៉ះពាល់បែបនេះវានឹងផ្លាស់ប្ដូរប្រព្រឹត្តការរបស់វាឥឡូវនេះយើងចូលទៅកាន់អ្វីសំខាន់របៀបធ្វើឲ្យត្រឹមត្រូវដើម្បីធ្វើឲ្យបានល្អយើងត្រូវការឧបករណ៍មួយវាអាចជាកាំបិតកាត់ក្រដាសឬកាំបិតធម្មតាក៏បានប៉ុន្តែត្រូវប្រាកដថាវាស្អាតនិងបានសម្អាតអនាម័យល្អក្នុងករណីនេះដើម្បីធ្វើការកាត់ស្នាមយើងនឹងធ្វើការកាត់ពីបន្តបណ្ដោយប្រហែល2ចង្អុលដៃហើយនេះសំខាន់ណាស់ការកាត់គឺសម្រាប់កាត់តែសម្បកឈើប៉ុណ្ណោះមិនត្រូវកាត់ជ្រៅមិនត្រូវឲ្យដល់ឈើទេគ្រាន់តែសម្គាល់សម្បកឈើប៉ុណ្ណោះគុំមិនដែលកាត់ជុំវិញមែកឈើទាំងមូលក្នុងករណីនេះយើងមិនកាត់ជុំវិញទេយើងមិនកំពុងធ្វើការកាត់ជាចិញ្ចៀនទេយើងកំពុងធ្វើការកាត់ស្នាមប៉ុណ្ណោះការធ្វើបែបនេះគេធ្វើប្រហែល 50% លើមែកឈើដែលអ្នកចង់ឲ្យវាត្រូវបានកម្រិតឧទាហរណ៍ប្រសិនបើអ្នកមានដើមឈើមួយដែលមាន10មែកអ្នកអាចធ្វើលើ5មែកដែលអ្នកចង់ឲ្យវាផលិតមុនគេបន្ទាប់មកដើមឈើខ្លួនវានឹងចែកចាយថាមពលទៅមែកផ្សេងទៀតដោយខ្លួនវាខ្ញុំក៏ចង់ឲ្យអ្នកបញ្ចេញមតិយោបល់ផងដែរប្រសិនបើអ្នកមានសំណួរអំពីវិធីសាស្ត្រនេះសូមទុកមតិយោបល់ឲ្យខ្ញុំដឹងផងឥឡូវនេះយើងចាប់ផ្ដើមជាមួយបច្ចេកទេសទី2យើងនឹងទៅជាមួយបច្ចេកទេសមួយដែលពេលអ្នកស្ដាប់លើកដំបូងវាធ្វើឲ្យស្ដាប់ដូចជារឿងស្រួលចិត្តបន្តិចប៉ុន្តែវាមានហេតុផលច្រើនជាងដែលអ្នកគិតវាហៅថាការបុករវីលើដំណាំឈើបាទខ្ញុំដឹងថាវាស្ដាប់ទៅចម្លែកហើយសូម្បីតែស្ដាប់ទៅដូចជាភាពព្រៃផ្សៃបន្តិចប៉ុន្តែការអនុវត្តនេះត្រូវបានប្រើប្រាស់យូរមកហើយជាពិសេសនៅតំបន់ជនបទលើដើមឈើដូចជាដើមប៉េងប៉ោះឬដើមស្វាយដើមឈើដែលមានកម្លាំងលូតលាស់ខ្លាំងប៉ុន្តែដោយហេតុផលណាមួយវាមិនទាន់ផ្ដល់ផ្លែសោះហើយនេះជាកន្លែងដែលបច្ចេកទេសនេះចូលមកតើវាមានអ្វីខ្លះជាក់ស្ដែងវាងាយស្រួលណាស់គ្រាន់តែបុកបន្តិចយ៉ាងទន់ភ្លន់និងគ្រប់គ្រងនៅមូលដំណាំឈើមិនត្រូវប្រើកម្លាំងដាច់ខាតទេមិនត្រូវបាញ់ថ្មកម្លាំងទាំងអស់របស់អ្នកទៅលើដើមឈើទេវាមិនមែនជាការបំផ្លាញវាទេតែជាការបង្កើនការប្រោសប្រសាដោយសារតែអ្វីដែលយើងចង់បានមិនមែនជាការខូចខាតដែលមើលឃើញបានទេប៉ុន្តែជាការប្រែប្រួលតិចតួចនៅខាងក្នុងដូចជាអ្វីមួយដែលស្ទើរតែមិនអាចមើលឃើញបានប៉ុន្តែគ្រប់គ្រាន់ដើម្បីបង្កឲ្យមានប្រតិកម្មពេលអ្នកធ្វើវាឲ្យត្រឹមត្រូវអ្នកនឹងបំលែងស្រួលលួយក្រន្ទឹកដើមនៅក្នុងដើមឈើហើយការប្រែប្រួលតិចតួចនោះបង្កើតសញ្ញានៃ stress ប៉ុន្តែនេះហើយជាអ្វីដែលគួរឲ្យចាប់អារម្មណ៍មិនមែន stress ទាំងអស់គឺអាក្រក់ទេជាក់ស្ដែងនៅក្នុងធម្មជាតិ stress បន្តិចបន្តួចនិងមានការត្រួតពិនិត្យអាចជាអ្វីដែលជួយបើកដំណើរការអន្តរកម្មសម្រាប់រស់រានមានជីវិតសម្រាប់ដើមឈើវាមានន័យច្បាស់ណាស់មួយគត់បន្តពូជវាដូចជាដើមឈើគិតថាមានអ្វីមិនប្រក្រតីត្រូវតែធ្វើឲ្យមានកូនចៅ
ហើយនៅពេលនោះហើយដែលវាចាប់ផ្ដើមផ្លាស់ប្ដូរប្រព្រឹត្តការណ៍របស់វាដោយឈប់ផ្ដោតលើការលូតលាស់ហើយចាប់ផ្ដើមផ្ដោតលើការចេញផ្កានិងផ្លែប៉ុន្តែយើងត្រូវធ្វើវាដោយប្រាស្មារតីអាចធ្វើឲ្យបានត្រឹមត្រូវយ៉ាងដូចម្ដេចវាងាយស្រួលណាស់ឥឡូវនេះយើងនឹងវាបន្តិចដោយប្រើដំបងដែកប៉ុន្តែមិនមានបំណងបំផ្លាញសម្បកដើមឈើទេយើងគ្រាន់តែបង្កើតស្ត្រេសតិចតួចនៅមូលដើមប៉ុណ្ណោះវាបន្តិចប៉ុន្មានដងប៉ុណ្ណឹងគ្រប់គ្រាន់ហើយអ្នកអាចធ្វើវានៅចំណុចជាច្រើនក៏បានប៉ុន្តែត្រូវធ្វើដោយប្រុងប្រយ័ត្នមិនចាំបាច់ធ្វើម្ដងហើយម្ដងទៀតឬធ្វើឲ្យវាคล้ายជាការរើអាំងឡើយជាក់ស្ដែងមានសញ្ញាមួយច្បាស់ណាស់ដែលប្រាប់អ្នកថាអ្នកបានធ្វើលើបើអ្នកចាប់ផ្ដើមបំបែកសម្បកគឺបង្កើតរបួសជ្រៅនោះវាមិនមែនជាការបង្កើនសកម្មភាពទេតែជាការបំផ្លាញហើយវាគឺផ្ទុយទៅវិញពីអ្វីដែលយើងចង់បាននៅទីនេះកលិះមិនមែនជាកម្លាំងទេតែជាការពិតប្រាកដនិងការយល់ដឹងថាអ្នកកំពុងបង្កើតប្រតិកម្មមួយមិនមែនបង្ខំវាទេហើយជាការចាប់អារម្មណ៍នៅតំបន់ជាច្រើនវានៅតែធ្វើដោយមិនប្រើឧបករណ៍ใดផងដែរគេប្រើឧបករណ៍ឈើដើម្បីជៀសវាងការខូចខាតលើសកម្រិតព្រោះវាមិនមែនជារឿងប្រើកម្លាំងទេតែជាការយល់ដឹងពីដើមឈើនិងដឹងថាត្រូវចុចប៉ុន្មានដល់ព្រំដែនដែលមិនបំបែកឥឡូវនេះយើងនឹងទៅកាន់បច្ចេកទេសមួយដែលគួរឲ្យចាប់អារម្មណ៍បំផុតហើយក៏ជាបច្ចេកទេសដែលបង្កើតសំណួរច្រើនបំផុតនៅពេលអ្នកស្ដាប់ជាលើកដំបូងផងដែរគឺការបង្វិលសាខាព្រោះវាសំបីតែស្ដាប់ទៅហាក់ដូចជាដាច់ថាការចាប់សាខាមួយហើយបង្វិលរហូតដល់វាធ្វើសំឡេងក្រាកមើលទៅមិនមែនជារឿងល្អបំផុតដែលអ្នកអាចធ្វើជាមួយដើមឈើទេប៉ុន្តែដូចជាបច្ចេកទេសផ្សេងទៀតនៅទីនេះយើងមិននិយាយអំពីការបំផ្លាញទេយើងនិយាយអំពីការបង្កើតប្រតិកម្មហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺវាមិនមែនជារឿងដាច់ដោយឡែកទេបច្ចេកទេសនេះត្រូវបានប្រើប្រាស់នៅជាច្រើនតំបន់លើពិភពលោកនៅអឺរ៉ុបជាពិសេសក្នុងការបណ្ដុះដាំផ្លែឈើនៅអាស៊ីក្នុងបច្ចេកទេសដូចជាបនសេនៅអាមេរិកឡាទីនគេប្រើប្រាស់យ៉ាងជាក់ស្ដែងនៅលើវាលស្រែនៅអាមេរិកខាងជើងគេប្រើប្រាស់ក្នុងប្រព័ន្ធគ្រប់គ្រងដើម្បីត្រួតពិនិត្យកម្លាំងលូតលាស់នៅអាហ្វ្រិកគេប្រើប្រាស់ក្នុងកសិកម្មប្រពៃណីដែលបានសម្របសម្រួលទៅនឹងលក្ខខណ្ឌលំបាកជាងមានន័យថាវាមិនមែនជារឿងថ្មីទេវាជាចំណេះដឹងដែលមានប្រើប្រាស់មកយូរហើយឥឡូវនេះតើវាមានអ្វីខ្លះជាក់ស្ដែងងាយស្រួលណាស់វាគ្រាន់តែយកមេឃមួយដែលជាធម្មតាមានអាយុវ័យក្មេងឬអាចបត់បែនបានហើយបត់វាបន្តិចរហូតដល់ចំណុចដែលអ្នកសង្កេតឃើញមានសម្លេងបែកតិចសូម្បីតែសម្លេងបែកស្រាលប៉ុន្តែមេឃមិនទាន់បែកផ្ទុះទេចំណុចនោះហើយជាគន្លឹះព្រោះនៅទីនោះអ្នកបានបង្កើតការប្រែប្រួលតូចមួយនៅក្នុងរចនាសម្ព័ន្ធខាងក្នុងនៃមេឃវាមិនមែនជាការខូចខាតធំដែលអាចមើលឃើញបានទេប៉ុន្តែគ្រប់គ្រាន់សម្រាប់ឲ្យដើមឈើអាចចាប់អារម្មណ៍បានហើយតែមានអ្វីកើតឡើងបន្ទាប់មកមានរឿងជាច្រើនកើតឡើងក្នុងពេលតែមួយផ្នែកគេបន្ថយលំហូរសារធាតុសាវជាសេវីយ៉ានៅលើមេឃនោះបន្តិចមួយទៀតសារធាតុចិញ្ចឹមនិងស្ករចាប់ផ្ដើមកកស្ទះនៅតំបន់នោះហើយការលូតលាស់ផ្នែកបន្លែ vegetative ក៏បន្ថយផងដែរមានន័យថាដើមឈើមិនផ្ដោតលើការចេញស្លឹកឬបន្ថែមប្រវែងមេឃទៀតទេហើយអ្វីទាំងអស់នោះនាំឲ្យកើតមានអ្វីដែលយើងចង់បានគឺផ្កាច្រើននិងផ្លែច្រើននិយាយខ្លីគឺស្លឹកតិចផ្លែច្រើនព្រោះចាំថាដើមឈើដែលមានភាពសុខស្រួលវានឹងលូតលាស់តែដើមឈើដែលមានសម្ពាធវានឹងផលិតផ្លែដូច្នេះប្រសិនបើអ្នកមានដើមផ្លែដែលមិនផ្ដល់ផ្លែមិនមែនតែងតែត្រូវបន្ថែមជាតិប្រើប្រាស់បន្ថែមទឹកឬថែទាំច្រើនឡើយពេលខ្លះអ្វីដែលវាត្រូវការគឺត្រូវបង្កឲ្យវាឡើងតិចតែត្រូវប្រើប្រាស់ការគិតផងព្រោះខ្សែបំបែករវាងការជំរុញនិងការប៉ះពាល់ដល់ដើមឈើវាស្រាលណាស់ហើយបើអ្នកចូលចិត្តបច្ចេកទេសបែបនេះដែលមនុស្សភាគច្រើនមិនប្រាប់ទេនៅក្នុង Channel នេះមានច្រើនទៀតហើយបើអ្នកសម្រេចចិត្តអនុវត្តបច្ចេកទេសណាមួយសូមចាប់ផ្ដើមបន្តិចម្ដងសាកល្បងលើមួយសាខាមុនសង្កេតមើលការឆ្លើយតបរបស់ដើមឈើរួចសម្រេចចិត្តបន្តឥឡូវនេះប្រសិនបើអ្នកចូលចិត្តវីដេអូនេះសូមចែករំលែកវាជាមួយមិត្តភ័ក្តិដែលចូលចិត្តរុក្ខជាតិដូចគ្នាប្រាប់យើងក្នុងមតិយោបល់ថាអ្នកមើលពីណាហើយអ្នកនឹងសាកល្បងលើដើមផ្លែអ្វីប្រកាសថាមនុស្សផ្សេងទៀតអាចជួយអ្នកបានស្របតាមករណីរបស់អ្នកអរគុណច្រើនសម្រាប់ការរួមមាននៅទីនេះហើយបើអ្នកមិនទាន់ជាសមាជិកទេសូមចុច like ហើយជួបគ្នាវីដេអូក្រោយ